ម៉ែខ្ញុំគិតសុំម៉ែឯងទៅធ្វើពលិះម៉ែខ្ជិលនឹងលួចមាន់គេទៀតម៉ែគ្មានអនាគតទេអូឥឡូវចេះគិតរឿងអនាគតហើយអ្ហ៎ហ្នឹងហើយឥឡូវខ្ញុំគិតសុំម៉ែឯងទៅធ្វើពលិះម៉ែហើយអ្ហ៎មិនសុកសឹកបានចង់ធ្វើពលិះខ្ញុំចង់ធ្វើពលិះដើម្បីការពារមិត្តភូមិយើងនិងភូមិផ្លោកមាសត្រឹមត្រូវមកអាត្រឹមត្រូវដល់លួចតែមាន់គេសោះឥឡូវម៉ែឯងព្រមឬមិនព្រមចាគេធ្វើពលិះគេរៀនដល់ណាដល់ណីហើយឯងគ្មានសញ្ញាបត្រគ្មានអីផងណាសម័យនេះទៅហើយម៉ែអើយធ្វើការឡៃមានសញ្ញាបត្រស្រែងងម៉ែអញដឹងហើយតាណាទៅហេចឹងខ្ញុំទៅចឹងហ៎ពេលទៅដល់អូជំរាបសួរលោកអាទិកាផ្លោកអេហើយអាទិកាបើចាប់មានផ្លោកទៀតលោកអាទិកាខ្ញុំចង់ធ្វើពលិះអឺហើយអាណាសញ្ញាបត្រសញ្ញាបត្រចោប្លន់យកទៅបាត់ហើយហ្នឹងអេវាមិនដែលម៉ែណាចោប្លន់យកសញ្ញាបត្រហ៎ហើយវាប្លន់យកទៅស្អីអត់ដឹងដែរអាពេលប្លន់វាថាអបយ៉ាងមាត់ប្រយ័ត្នគេលឺខ្មាស់គេតើពេលញ៉ាំអាណិតវាឲ្យវាទៅបាត់ទៅអេស្អីគេអាចិតតែមានបងអើហើយចុះឯងចង់ធ្វើពលិះហ្នឹងឯងមានប្លង់ទៅអត់ដែរប្លង់ផងហ្នឹងតែខ្ញុំធ្លាប់ធ្វើពលិះផ្ទាល់ហ្មងអេហើយធ្លាប់ធ្វើពលិះទៀតម៉ែនេះធ្វើកូនពលិះអេអាប៉កែកដុតឯងបាត់រឿងប្រឡងធ្វើពលិះហ្នឹងខ្ញុំមកដែរសោះហ្មងប៉ុន្តែខ្ញុំធ្លាប់ប្រឡងលួចមាន់បានលេខ1វាមិនដែរម៉ាណាមានប្រឡងលួចមាន់រេអឯងបោកអញឲ្យច្បាស់ចេះនេះបាទជឿសួរអូខ្ញុំអើហើយឥឡូវអូឯណាហៅអូឯបញ្ជប់អាយតិចមើលអូខ្ញុំអូខ្ញុំស្លាប់បាត់ហើយអេអាប៉កាច់បើអូឯស្លាប់បាត់ហើយឯងសួរអ្ហ្មិចអាឥឡូវបាទជឿតែសួរម៉ែបាននេះទូរស័ព្ទចាំយាយអាឡូអតែវអាឡូអាឡូអាឡូអឺអាយចុះអាយអាយទេទៅម៉ែនិយាយរឿងស្អីអ่ะខ្ញុំទេទៅឲ្យនិយាយថាម៉ែខ្ញុំនៅរស់ទេបើអោយខ្ញុំស្លាប់បាត់ហើយអេអាប៉កាយោនេះវ៉ៃអើអត់អីបិទវាណែគាត់ឲ្យខ្ញុំចង់បញ្ជាក់ថាអោយខ្ញុំស្លាប់ពិតមែនខ្ញុំប្រាប់ហ่ะកាលអោយខ្ញុំនៅរស់មិនធ្វើការទូចតែធ្វើការខ្ពស់ណាអឺអោយឲ្យធ្វើការខ្ពស់កន្លងសាក់ប្រមាណអូបើនិយាយពីសាក់សាក់ដល់គូតអេវាមកដើមម៉ាណាសាក់សាត់ដល់ឋានៈនៅរះអីអូឯធ្វើការខ្ពស់ធ្វើការផ្នែកស្អីអូអូខ្ញុំអាមកភូមិផ្លោកមាសពីណាគេស្គាល់គាត់ដែរហើយគាត់ធ្វើការខ្ពស់ជាងគេឡើងថ្នោតអេអាប៉កៃដុតឯងទៀតអ្ហាឥឡូវខ្ញុំសួរចលឹកចាំក្រោយអាឥឡូវខ្ញុំសុំធ្វើពលិះបានអត់អត់បានទេអត់មានសញ្ញាបត្រអត់មានត្រឹមត្រូវអាណាឲ្យធ្វើពលិះអត់អីចឹងចាំអាផ្លែតអាឡូអាឡូបងបាយមិនខាងច្បាស់បងដល់ហើយដល់ហើយហើយមានការស្អីសុំសួរតិចមើលបងកាប់ពលិះមួយជាប់គុកប៉ុន្មានឆ្នាំបងអូកាប់ពលិះមួយជាប់គុកមួយជីវិតអូបាទបងអាឡូខ្ញុំសុំកាប់ពលិះមួយបងហេអាអូនឯងមិនចាប់ដល់ថ្នាក់ដល់ភីអាអូនស្អែកឲ្យចូលមកធ្វើការមកអត់អីអូចាំងស្អែកខ្ញុំអាចធ្វើការបាននេះអឺមកបងស្អែកបងមកដើម្បីប្រទេសជាតិយើងហេបាទបាទអរគុណអពូគ្រាន់តែនិយាយលេងសោះណាឧបត្ថម្ភដោយ Ubet 368ជម្រើសក្របតនិងហាងឆេងល្អដាច់គេនៅកម្ពុជាជា website ដែលផ្តល់សេវារហ័សនិងទំនុកចិត្តជូនអតិថិជនខ្ពស់បំផុត